សួស្តីបងប្អូនទាំងអស់គ្នានេះអត់មានអីថ្មីទេប៉ុន្តែមកបង្ហាញបងប្អូនអំពីរបៀបដឹកនាំបែបងាយៗស្រួលៗចឹងណាហើយលឿនទៅហើយចឹងដើម្បីកុំឲ្យយើងរងចាំយូរយើងទៅធ្វើគ្រឿងទាំងអស់គ្នាចាព្រោះមានមាន់ហ្នឹងអត់ដឹងប្រហែលថាជា1គីឡូមាន់ហ្នឹងថាជាមិនដល់ទេថា8ខាំ9ខាំដល់1គីឡូហើយយើងមានខ្ទឹមណាកន្លងខ្ទឹមមានខោសាច់ហើយរំដេងហើយគឺក្នុងមាន់នឹងខ្លាំងខ្លាំងចឹងណាចាហើយនឹងទឹកត្រីចារំដេងទឹកត្រីសក់ត្រីសបងប្អូននៅពេលដែលយើងដឹកមាន់យើងប្រើទឹកត្រីដែលស្រស់មានតែកាត់ភ្លាមៗយកមកធ្វើភ្លាមៗណាខាងជួយសាហាវហ្មងហើយនឹងមើលខ្ទឹមចាខ្ទឹមទៅយើងចាប់ដាក់គ្រឿងចូលយើងប្រើប្រេងខ្យងយើងដាក់ប្រេងខ្យងតិចហើយម្សៅស៊ុបយើងដាក់ខាងទៀតយើងប្រើម្សៅស៊ុបដែរព្រោះចង់យើងដាក់ដែរដោយសារតែមុននឹងយើងដាក់បានតិចទេហើយគ្រឿងទៅយើងដាក់ចូលទៀតដែរស្អីអានោះតែពេលយើងដុតទៅវាភាយខំទៅវិញទៅមកទៅវាជួយឲ្យក្លិនឈ្ងុយចឹងចាយើងអាចទៅមកបន្ទប់ឲ្យវាចូលជាតិតិចចាំបន្ទាប់ពីយើងបាននេះហើយយើងចាប់តាមងាត់គ្រឿងរបស់យើងចូលទៅយើងងាត់ចង្ខៃទៅគឺឈ្មោះវាស្បែកតិចណាហើយងាត់ចូលចូលហើយទៅដាក់នេះទឹកសចូលចារំដេងចូលដែរតែមិនខូចងាត់ទៅសាតាផងវានេះងាត់ទៅយើងទឹកនេះដោយសារតែនេះយើងទឹកថៃយើងទឹកទេយើងទឹកមាន់មួយមុនហ្នឹងទៅហើយទឹកមួយទៀតហើយដាក់ទឹកថៃខាងក្រោមដើម្បីឲ្យពេលដែលឆ្អិនទៅខ្លាំងទឹកថៃនេះវាភាយមកលើយើងដាក់គ្រឿងមិននឹងចូលទឹកថៃនេះគឺឲ្យមិនអីចូលនេះមកចូលយើងបានដាក់គ្រឿងហើយយើងដាក់ចូលក្នុងឆ្នាំចាឆ្នាំបន្តទៅបើជាមួយនឹងកម្ដៅ200មកជាមួយនឹងកម្ដៅ200ហើយនាទីខ្ញុំដោយសារតែនេះខ្ញុំកំណត់នាទីខ្ញុំកំណត់នាទី20នាទីជាង22នាទីអីហ្នឹងអានេះខ្ញុំសម្រាប់ខ្ញុំដឹកមាន់ម្ដងព្រោះអីខ្ញុំតែត្រឡប់ម្ដងទៀត